ចាសសូមជម្រាបសួរនាងខ្ញុំឈ្មោះ Doctor រស្មីនាងខ្ញុំជាគ្រូពេទ្យនៅទីនេះរយៈពេល6ឆ្នាំទីនេះជាកន្លែងដែលខ្ញុំធ្វើការនៅមន្ទីរពេទ្យមេតាក្រណានេះគឺជាកន្លែងដែលអ្នកជំងឺអឺរងចាំគ្រូពេទ្យមុននឹងចូលជួបគ្រូពេទ្យនេះជាគឺកន្លែងដែលគ្រូពេទ្យអឺ attending doctor ក៏ត្រូវការអឺរងចាំ residency ក្នុងការដែលមកជួបគាត់ដើម្បីនឹងពិភាក្សាករណីផ្សេងៗហើយកន្លែងនេះគឺជាកន្លែងគ្រូពេទ្យពិនិត្យជំងឺទូទៅសម្រាប់ residency ហើយកន្លែងនេះគឺជាកន្លែង counter សម្រាប់ការដែលយើងពិភាក្សាករណីផ្សេងៗជាមួយនឹងគិលានុបដ្ឋាយិកានិងគ្រូពេទ្យទាំងអស់គ្នាហើយនៅទីនេះគឺជាកន្លែងដែលយើងទទួលអ្នកជំងឺដែលមានបញ្ហាធ្ងន់ធ្ងរត្រូវចូលទៅក្នុងកន្លែងនេះដើម្បីនឹងទទួលការសង្គ្រោះបន្ទាន់នៅទីនេះមានបន្ទប់ពិនិត្យជំងឺចំនួន6បន្ទប់នៅក្នុងអគារថ្មីហើយយើងមានបន្ទប់គ្រូពេទ្យចលនាសម្រាប់ពិនិត្យមើលអ្នកជំងឺដែលមានបញ្ហាផ្សេងៗសូមអរគុណសូមជម្រាបលា។